Just landing. Just landing with all. We're in a mobile here. Time. Oh, I don't know. I'm just waiting on some stuff. Yeah, I'm waiting on the long run. ក៏តាមបានតែទៅតែស្ដាប់ធ្វើយកទៅធ្វើតាមទេអត់ទេស្ដាប់ទៅធ្វើយកទៅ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 ស្ដាប់ទៅធ
លោកសាលោកយោសៀងជាបើស្តាប់រកចាក់ចាក់ទឹកជួយមកទៀតបាទធ្វើពីបកកាន់ស្តាប់របស់លោកទិសាតាមរលំបាត់បងចិត្តក៏បានដែរតោះជួយសុំវិញតោះជួយមកលោកទិសាអ្នកកាចូលមកជួយបាត់កាត់បងចិត្តក៏ពីការទាត់របស់ខាងគាត់ចឹងបាទតាមតបលោកសត្វខាងលើមកជួយតោះស្ដាប់បានលោកសត្វអង្គទៅតោះជួយឲ្យវាស្អាតៀងតោះស្ដាប់ទៅបានលោកសត្វមកគាត់ចោលដែលលោកសត្វមកប៉ះដែររឹងធំធំជាពួកពួកជាអាយប៉ះបាត់អ្នករឹងទៀងជាបាក់សាក់ចាក់សាក់ទាត់ទឹកខាងលើសម្រាប់កោបាទស្ដាប់កាត់ទៅខាងជើងចូលមកបកកាយទៅជួយរបស់លោកសត្វចូលបកឯងហូតតែស្ទាំគាត់ជួយចូលទៅទឹកសងទៅវិញលីឡាងរបស់ប្រជាជនអាចទៅទៅជួយរបស់លោកសត្វអានោះជួយតាមឡាយរបស់លោកសត្វទៅស្ដាប់របស់លោកសត្វទៅស្ដាប់ខាងទៀតជួយសងរៀបចំជុំស្រាលសងជួយវិញអ្នកនេះលោកញ៉ាក់ណាអាចទៅទៅមកទៅទៅជួយសងហើយក៏ដាក់ឲ្យលើទៅស្ដាប់ក៏ស្អាតៗទៅមកទៅជួយមកទៅបកឲ្យជួយទៀតលោកជួយមកទៅស្ដាប់ខាងក្រៅមកជួយគាត់មិនបានជឿសងទៅសោះលោកជួយមកដៃរបស់លោកពិសិដ្ឋលោកជួយមកកែស្ដាំលោកអាចចាំបានមកទៅទៅជួយមកទៅស្ដាប់ស្ដាប់សោះលោកជួយមកលោកពិសិដ្ឋអត់តកក្រោមស្ដាប់របស់ទៅជួបតស្ដាប់របស់លោកទៅស្ដាប់របស់ប្រចាំជួយសោះអីតជួយដល់តស្ដាប់របស់ទៅស្ដាប់ទៅចូលបោះទៅមកនេះក៏ចូលដែរតតទី1ដល់ចូលគាត់ស្ដាប់ក៏គាត់ស្ដាប់របស់លោកទៅស្ដាប់តជួយចូលជើងយ៉ាងចាំទៅដល់បកកាយស្ដាប់របស់លោកទៅស្ដាប់ទូទាំងតែក្រុមតាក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 ់ទមកទៅបកតោកតៃមកលុបទីក្រាបជិនយ៉ាងធ្វើទៅមកលុបទៅលោជួយនេះតោះជួយនេះទៅលុបទៅជាចាំតាអាចទៅនេះមកទៅនេះមកបកឲ្យចូលលុបទៅទៅលោជួយខាងក្រោមលុបជួយនេះទៅជួយមកទៅទៅជួយតាមទៅទៀត
គាត់ស្ដាំថាចូលមកជួយស្ដាំទឹកជួយកាត់ទូចូលជួយពួកប្រជាជនរបស់គាត់ចិត្តជួយតបរបស់លោកសុខសោយឡោជួយបាត់ខាងក្រោមគាត់ចូលស្ដាំរបស់លោកសុខរៀនតបចូលកាច់ខ្លួនលើរបស់លោកទីសាជាដាចូលទឹកស្ដាំចូលខ្លួនលើទឹកកាច់ស្ដាំជួយសងទឹកស្ដាំទីជើងរបស់លោកសុខទឹកជួយថែមបងប្អូនរកការចិត្តទឹកជួយតាមស្ដាំសោយ៉ាងជួយតាមលោកសិទ្ធគាត់គាត់ទៅស្ដាប់របស់សិទ្ធទុកឲ្យស្ដាំជួយនឹងទឹកជួយខាងទីដល់ជួយស្ដាប់ទៅជួយពេលទៅជួយពេញវិញរកការចិត្តស្ដាប់ទៀតអត់បញ្ហាអូអាសេនជាគេជួយបកតើបាសបានបែកទៅគាត់តាមមកដល់ប្រាពីលោកសិទ្ធតាមមកទុកឲ្យជួយគាត់ជួយទៅស្ដាប់របស់សោទឹកស្ដាប់របស់សិទ្ធជួយសងលោកការចិត្តលោកជួយតស៊ូតាមបទជួយបកពីលោកសិទ្ធវត្តតាមរបស់សេនជាមដល់ចូលទឹកជួយក្រោមបាក់ខ្លួនអើជួយពេកបាក់ទឹកសម្ដាប់ខាងលើបោះគូស្ដាប់លោកសិទ្ធទឹកជួយខាងទៀតលោកកាយត្រូវនេះបុកកាយព្រៃបុកកាយស្ដាប់ខាងទៅស្ដាប់ទៀតបោះបាយចូលលើបីលោកបញ្ញាដាល់ដល់ចូលទឹកជួយលោកសិទ្ធទឹកជួយក្រោមបាក់អត់ទៅណាមកទៅវិញបោះស្ដាំព្រោះធ្វើសំឡេងរកការចិត្តទុកស្ដាំព្រោះមកអត់ដល់អត់កែស្ដាប់មកលោកសិទ្ធិអត់បញ្ហាហើយចូលទៀតទុកកែលោកសិទ្ធិស្ដាប់លោកទុកវិញបើមិនអត់ទៅចូលមកការជុំបោះពីទៅទុកវិញតាមទៀតចុះទៅវិញទៅទីបីចិត្តទៅហើយឡងដល់មិនប្រមទុកវិញលោកសិទ្ធិការសមាគមលោកវិញកណ្ដាលលោកវិសោអត់តែតស្ដាំរបស់លោកទីជើងអរលោកខាងវិញតស្ដាំបបាត់ជួយចាប់បាត់ទីមកជួយមកលោកសាបំពេញមកទុកជួយខែមកទៀតយ៉ាងស្ដាំសេចក្ដីទីជាមកខាងទីលោកលោកតស្ដាំរបស់លោកអត់ចិត្តទុកស្ដាំមកដល់សោចូលព្រមព្រោះដល់រហូតទុកស្ដាំតាមកត្រាច់ពេញទៅដល់បោះជួយពេញទៀតតែស្ដាំទៀតដល់បងលោកសិទ្ធអត់អីទៀតអូបាទធ្វើបន្តណាទេបងកុំចិត្តនឹងជួយពេញពេញដោះស្ដាប់លោកសិទ្ធចាំជួយលេខទេបន្តិចលោកវិញអត់ស្ដាប់លោកសិទ្ធលោកគាត់មកជួយទៀតលោកគាត់ជួយលេខលោកសិទ្ធចូលជួយលេខទៅស្ដាប់បងលោកអត់អីបាទអត់ទេសិទ្ធនឹងនេះបានតាក់តោះជួយមកដល់ខាងគុំជួយមកដល់ខាងសំសោរបស់សៀងជាតោះជួយមកដល់ខាងតាស្ដាប់បស់អត់ដល់ខាងជួយជួយទៅស្ដាំគាត់ជួយចូលទៅចាប់ព្រមគុកទៅគុំបាទទៀតទៅគុំអាចគុំឆ្លងតាមគុំគាត់ទូនគុំបាត់ប្រសាទអត់គាត់ចិត្តទៅបែបណាហើយមកដល់គាត់ទៅគុំបាត់បើអត់សើគុំទៅដល់គាត់ទៅចែកជួយទៅគុំស្ដាំគុំតែស្ដាំទៅគុំខាងសោរមកមកដល់ហើយចឹងលោកវិញមកលោកសិទ្ធលោកសិទ្ធនិយាយបាញ់ទៅបាត់ទៅមិនគ្រប់អោមកអូនអត់ទេបាញ់ទៀតទៀតបាត់ទៅបាញ់គ្រប់ហើយតែធ្វើទៅមកលោកសិទ្ធលោកវិញតាក់ស្មានស្រោមកលោកចិត្តជួយអញ្ចឹងជួយទៅមកតែខ្វាច់ទៅទៀតគ្នាយើងបាទមិនដល់យកឯទៀតឬក៏ជួយទៀតបាទមកជួយស្ដាំទៀតស្រោមមិនចាំជួយមកទៅស្ដាំមកលោកសិទ្ធអូកែជួយមកលោកសិទ្ធទៅជួយទៀត
ដល់ធ្វើសំដៅស្ដាប់ក៏ធ្វើទីដៃទៅដល់ខោចិត្តសំដៅដែរហើយជួយអ្នកស្ដាប់ធ្វើស្ដាប់បោះខ្លួនស្ដាប់ទៅដល់ថាធ្វើទៅតាមទៅក្រោមបោះឆ្វេងទៅលើវិញទូលោជគុំមិនថាថែស្ដាប់មួយទៀតបាទទូលគុំគុំអត់ទៅគុំគុំរកស្ដាប់មិនដឹងទីមកទីអត់ដាក់ទេអូទីមកគុំមិនដឹងណាបាទសូមជម្រាបជូនដល់បងចេះតែនេះលេសនៅតោះវិញមកបងយើងគ្រប់គ្រងខ្លួនមែនទេអូអាយ៉ាអាយ៉ាអាយ៉ាឡាកោះចាំជួយអីអត់មែនរត់ទេដល់រត់ទៅណាអូរត់មកបីបាយបាយទឹកអត់អីបាទគ្រីងលីទៅទៅរត់ព្រួយតែប្រោះទៅដល់ការរំដៅក្រុមបានឲ្យទឹកសំសងខាងដែរឡើយបាទបីទឹកបាទសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិបាទយើងសូមទទួលទានបាទលទ្ធផលបាទជុំបង្គំក្រុមនេះក៏ប្រកួតគ្នាបាទជួបទៅខាងក្រៅកម្មការធ្វើការប្រកាសជូនបងប្អូនទៅបាទសូមអរគុណកីឡាករមកគុំក្រុមលោកវិសិទ្ធជាកីឡាករគុំគ្នាដែលមិនទៅបាទបងប្អូនសូមអរគុណ Yo, please.